ចាសួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នារបៀបធ្វើក្តាមប្រៃចាខ្មែរយើងមួយចំនួនហៅថាក្តាមត្រាំឬមួយក្តាមជ្រក់ចាហើយអង់គ្លេសខ្ញុំដាក់ថា Louisiana salty blue crab ពីព្រោះខ្ញុំរស់នៅ Louisiana នេះខ្ញុំយក blue crab ហ្នឹងមកធ្វើជាក្តាមប្រៃហើយក្តាមនេះយើងត្រូវការក្តាមនៅស្រស់នៅរស់បងប្អូនចាបើសិនតែយកក្តាមដែលងាប់មកធ្វើវាខូចសាច់ហ្នឹងវាផុសវាអត់ឆ្ងាញ់ទេយើងត្រូវការតែក្តាមស្រស់យកមកធ្វើចាហើយខ្ញុំបានធ្វើវីដេអូពីមុនមកហើយប៉ុន្តែខ្ញុំអត់បានអត្ថាធិប្បាយដូចនៅក្នុងវីដេអូនេះចាឥឡូវនេះខ្ញុំនឹងរាយរាប់របៀបខ្ញុំធ្វើចាយើងត្រូវការម្ទេស Jalapeno ហ្នឹងម្ទេសពណ៌ green ហ្នឹងណាម្ទេសហ្នឹងហឹរដែរបងប្អូនហើយនឹងម្ទេសស្រស់យើងពណ៌ក្រហមខ្ទឹមសខ្ទឹមក្រហមដែរចាហើយក្តាមហ្នឹងយកទៅលាងទឹកឲ្យស្អាតហើយបកវាចោលអាស្នូកវាហ្នឹងយើងយកចោលទៅពីព្រោះយើងអត់ត្រូវការយកមកត្រាំទេអាហ្នឹងឆ្អាបបងប្អូនចាហើយបន្ទាប់មកហាន់ម្ទេសដូចខ្ញុំចឹងទៅហើយខ្ទឹមសខ្ទឹមក្រហមរបៀបដូចខ្ញុំកាត់ចឹងទៅណាចាហើយយកស្ករមកបើសិនណាចូលចិត្តប៊ីចេងបន្តិចដាក់ទៅហើយលាយឲ្យសព្វហើយបន្ទាប់មកចាក់គ្រឿងហឹលហ្នឹងចូលដូចខ្ញុំចឹងទៅណាចាហើយយើងច្របល់វាជាមួយស្ករនឹងឲ្យសព្វទៅបានយើងចាក់ទឹកត្រីចូលចាហើយទឹកត្រីហ្នឹងទឹកត្រីbrand អីក៏បានដែរម៉ាកអីក៏បានដែរបងប្អូនមិនចាំបាច់យកទឹកត្រីអីឆ្ងាញ់ពិសេសអីមកធ្វើទេពីព្រោះយើងយកមកត្រាំក្តាមប្រៃនេះយើងមិនចាំបាច់យកទឹកត្រីថ្លៃទេណាចាទឹកត្រីធម្មតាខ្ញុំនៅក្នុងវីដេអូនេះខ្ញុំប្រើទឹកត្រីរូប squid ហ្នឹងចាហឺបងប្អូនចាហ្នឹងវាប្រៃវាប្រៃស្រាប់បើយើងយកទឹកត្រីផ្សេងវាលាយជាតិស្ករច្រើនហើយនឹងជាតិអីផ្សេងច្រើនវាអត់សូវប្រៃណាចាហើយធ្វើក្តាមប្រៃនេះយើងត្រូវការជាតិប្រៃចាឲ្យនៅសាច់ក្តាមល្អចាលាយឲ្យសព្វចឹងទៅឲ្យស្ករយើងរលាយឲ្យអស់ចឹងទៅបាននេះហើយខ្ញុំនៅក្នុងវីដេអូនេះខ្ញុំដាក់ chili flake ម្ទេសក្រៀមខ្ញុំបុកនឹងពីព្រោះខ្ញុំចូលចិត្តហឹលបងប្អូននេះកែវនេះខ្ញុំធ្វើញ៉ាំខ្លួនឯងចាហើយខ្ញុំធ្វើលក់របៀបខ្ញុំធ្វើលក់ដូចគ្នាចឹងដែរណាបងប្អូនគ្រាន់ថាទៅពេលដែលខ្ញុំធ្វើលក់ខ្ញុំត្រាំ3ទៅ5ថ្ងៃហើយបានខ្ញុំយកខ្ទឹមក្រហមហ្នឹងចេញពីព្រោះខ្ទឹមក្រហមហ្នឹងខ្ញុំដាក់ដើម្បីឲ្យវាមានរសជាតិនៅក្នុងទឹកត្រីហ្នឹងណាចាហើយដល់ពេលដែលខ្ញុំយកមកដាក់នៅក្នុងកែវផ្សេងខ្ញុំផ្ញើទៅឲ្យបងប្អូនដែលខ្ញុំលក់ហ្នឹងណាខ្ញុំយកខ្ទឹមក្រហមហ្នឹងចេញពីព្រោះវាមើលទៅវាអត់ស្អាតវាឃើញពណ៌ខ្មៅណាបងប្អូនចាហើយបន្ទាប់មកយើងនៅក្នុងកែវយើងហ្នឹងយើងដាក់ទឹកត្រីមុនខ្លះចឹងទៅណាចាហើយបន្ទាប់មកយើងដាក់ក្តាមចូលចាចាំមើលខ្ញុំធ្វើនៅកន្លែងនេះបងប្អូនធ្វើរបៀបខ្ញុំទៅចាហើយខ្ញុំធ្វើក្តាមប្រៃលក់ដែរណាបងប្អូនចាក្នុងមួយកែវខ្ញុំលក់$20ហើយកែវហ្នឹងសាយ32 អុនស៍ខ្ញុំលក់ថ្លៃពីព្រោះខ្ញុំលាយគ្រឿងខ្ញុំភ្លក់ដល់ខ្លួនខ្ញុំរបៀបខ្ញុំលាយហ្នឹងខ្ញុំថាវាមានរសជាតិឆ្ងាញ់ណាបងប្អូនខ្ញុំអត់ត្រាំធម្មតាដាក់តែទឹកត្រីទេខ្ញុំមានគ្រឿងខ្ញុំដូចខ្ញុំធ្វើឲ្យបងប្អូនមើលអញ្ចឹងចាខ្ញុំធ្វើឲ្យបងប្អូនមើលហើយខ្ញុំលក់ទៀតបើសិនណាបងប្អូនខ្ជិលអត់អាចធ្វើបានអាចជួយទិញខ្ញុំបានចាឲ្យខ្ញុំនឹងសិនទៅតាមប៉ុស្តិ៍យើងហ្នឹង2ថ្ងៃទៅដល់បងប្អូនហើយសាយ32 អុនស៍ហ្នឹងបងប្អូនអត់ដឹងថាកែវហ្នឹងខ្នាតប៉ុណ្ណាបងប្អូនធ្លាប់ order កាទៀវយើងពីហាងហ៎គេដាក់ទឹកស៊ុបឲ្យយើងហ្នឹងអាហ្នឹងឯងសាយ32 អុនស៍ចាវាមិនធំប្រហែលហើយក៏វាមិនតូចប្រហែលដែរហើយក្តាមហ្នឹងខ្ញុំកាត់ខ្ញុំ clean អីឲ្យស្អាតទាំងអស់ខ្ញុំអត់មានដាក់ទាំងរោមទាំងអីឲ្យទេពីព្រោះគ្រួសារខ្ញុំគាត់ជួយខ្ញុំ clean ណាបងប្អូនខ្ញុំអត់ហ៊ានប៉ះទេក្តាមរស់នោះបានតែគ្រួសារខ្ញុំនឹងឯងចាហើយបន្ទាប់មកយកចង្កឹះយើងហ្នឹងយើងរុកទៅខាងក្រោមអញ្ចឹងទៅដើម្បីកុំឲ្យវាមាន space នៅសល់ចន្លោះច្រើនពេកណាបងប្អូនកុំឲ្យក្តាមហ្នឹងនៅលើទឹកត្រីណាចាហ្នឹងបណ្ដាលឲ្យក្តាមហ្នឹងខូចនៅខាងលើបានណាបងប្អូនហើយបន្ទាប់មកបងប្អូន wrap ជាមួយ cling wrap ចឹងទៅ plastic wrap យ៉ាងហ្នឹងចាកុំឲ្យជាតិអំបិលហ្នឹងវាផុសមកបណ្ដាលឲ្យគម្របយើងហ្នឹងវាច្រេះណាចាឲ្យតែគម្របរបៀបថាមានជាតិ silver នៅខាងលើហ្នឹងបើសិនតែយើងគ្របផ្ទាល់នៅក្នុងទឹកអំបិលទឹកត្រីហ្នឹងវាអាច
បណ្ដាលឲ្យមានច្រេះបានបើសិនបងប្អូនធ្វើកែវ mason jar ឬមួយ ball jar ដូចខ្ញុំនេះចាដាក់ plastic ហើយចាំយើងដាក់ lid ហ្នឹងពីលើទៅហើយទុក3ទៅ5ថ្ងៃ3ថ្ងៃទៅ5ថ្ងៃញ៉ាំបានបងប្អូនបន្ទាប់មកយកទៅដាក់នៅក្នុងទូទឹកកកចាពីព្រោះបើយើងដាក់នៅខាងក្រៅវាខូចសាច់បានហើយបើយើងដាក់នៅក្នុងទូទឹកកកហ្នឹងសាច់វានៅរឹងល្អណាបងប្អូនហើយនៅស្រស់ទៀតចាហើយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នារបៀបយើងចាវក្តាមប្រៃនេះគេហៅថាលាយក្តាមប្រៃសម្រាប់យើងញ៉ាំបាយយើងត្រូវការជីអង្កាមជីសង្ហុំជីក្រហមយើងហ្នឹងគេហៅជីនាងវងខ្ទឹមសខ្ទឹមក្រហមម្ទេសស្រស់ហើយនឹងក្រូចឆ្មាហើយក្រូចឆ្មាយកមកទុកច្របាច់ខ្លះហើយនឹងយើងហាន់ឲ្យស្ដាងទុកយើងដាក់ពីលើពេលយើងលាយក្តាមហ្នឹងណាបងប្អូនចាំមើលคลิปខាងមុខឃើញហើយខ្ទឹមសនោះយកទៅចិញ្ច្រាំហើយខ្ទឹមក្រហមហាន់ឲ្យស្ដាងជីយើងហ្នឹងយើងហាន់ធម្មតាទូទៅចាហើយម្ទេសយកទៅបុកវិញល្អជាងម្ទេសបើសិនតែបងប្អូនចូលចិត្តហឹរដូចខ្ញុំយកទៅបុកនឹងត្បាល់ណាចាបានវាចេញក្របចេញជាតិនឹងហឹរមកច្រើនបើសិនតែយើងមិនចូលចិត្តហឹរប្រហែលទេយើងហាន់ធម្មតាចឹងទៅចាហើយយើងដាក់ស្ករប៊ីចេងធម្មតាចឹងទៅណាបើបងប្អូនចូលចិត្តរបៀបដូចខ្មែរយើងបុរាណយើងហ្នឹងស្ករប៊ីចេងមិនចោលទេចាហើយយើងច្របាច់ក្រូចឆ្មាឲ្យជូរចឹងទៅចាយើងលាយអញ្ចឹងឲ្យសព្វអញ្ចឹងមុនយើងយកទៅលាយជាមួយក្តាមឆ្ងាញ់ណាបងប្អូនបើសិនតែយើងយកក្តាមមកដាក់នឹងចានហើយយើងដាក់លាយអីពីលើដូចខ្ញុំហាន់អញ្ចឹងហើយយើងចាក់ក្តាមអីលាយឡំមួយគ្នាអញ្ចឹងណាវាអត់សូវចូលជាតិប្រហែលទេអាហ្នឹងពីព្រោះស្ករអីវាអត់តរលាយឆ្ងាញ់ទេតែធ្វើដូចខ្ញុំអញ្ចឹងទៅវាចូលជាតិច្រើនជាងចាហើយក្តាមដល់ពេលយើងយកចេញពីកែវហ្នឹងបើសិនតែយើងមើលទៅឃើញថាវាធំពេកយើងកាត់វាជាពីរទៅណាបងប្អូនកាត់តូចទៅហើយយើងចាក់ទឹកក្តាមហ្នឹងចូលមកខ្លះមកដើម្បីឲ្យវាមានរសជាតិប្រៃផងណាចាក្តាមហ្នឹងវាប្រៃស្រាប់ហើយប៉ុន្តែយើងត្រូវការជាតិទឹកវាប៉ែកដែរណាបងប្អូនដល់ពេលយើងញ៉ាំបាយយើងញ៉ាំបាយចាស់គាត់ចូលចិត្តញ៉ាំបាយកកចាបុរាណហ្នឹងគាត់ចូលចិត្តញ៉ាំបាយកកបាយក្តាំងអីហ្នឹងគាត់ញ៉ាំជាមួយក្តាមប្រៃនឹងឯងហើយបន្ទាប់មកយើងយកដែលគ្រឿងដែលខ្ញុំលាយហើយស្រេចហ្នឹងដាក់ចូលក្នុងចានហ្នឹងយើងច្របល់ឲ្យសព្វទៅណាបងប្អូនហើយបើសិនណាស្ទើជូរស្ទើផ្អែមអីថែមតាមនឹងទៀតទៅចាអត់មានអីពិបាកទេពេលវេលាត្រាំហ្នឹងត្រូវការតែ3ថ្ងៃទេចូលជាតិហើយចំពោះបងប្អូនឲ្យចូលចិត្តដែលញ៉ាំរបៀបស្រស់ហ្នឹងទុកដល់5ថ្ងៃក៏បានដែរហើយបន្ទាប់មកយកទៅទុកនៅក្នុងទូទឹកកកកុំឲ្យសាច់នឹងវាខូចណាចាខ្ញុំចង់ជម្រាបបងប្អូនដែលត្រូវការចង់ទិញក្តាមប្រៃនេះខ្ញុំមានលក់អនឡាញចាហើយខ្ញុំនឹងផ្ញើជូនឲ្យបងប្អូនក្នុងពេល2ថ្ងៃហ្នឹងទៅដល់ហើយប៉ុស្តិ៍យើងខ្ញុំដាក់ flat rate box បងប្អូនហើយបើចង់ត្រូវការតាក់ទងខ្ញុំផ្ទាល់ inbox មកខ្ញុំនៅ Facebook Tiara Spicy Kitchen ឬមួយ comment នៅខាងក្រោម YouTube នេះឬមួយទូរស័ព្ទមកខ្ញុំផ្ទាល់ក៏បានដែរគឺលេខ985 262 3432ចាំខ្ញុំដាក់នៅ description box ចាហើយខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច Subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីៗទៀតសូមអរគុណ